សួស្តីប្រិមិត្តទាំងអស់គ្នាថ្ងៃនេះយើងនាំលោកអ្នកមកមើលស្តុបពីធ្លូនៅក្នុងស្រុកស្នួលខេត្តកោះចេះ We are seen yet in stoppy tnu. Ear cook and white enough. See ya soon.